អស់ជា10ទាំង14កម្មបណ្ណានៃកម្មអាត្មាគឺកម្មទី13បងអានេះតែនៅមកកម្មទៀតចប់ហើយបងបើសាច់រឿងប្រហាវេសំដោគឺកម្មទី13គឺចប់បងដល់កម្ម14គឺអានិសង្សបងអញ្ចឹងអ្នកយើងដែលទ្រាំបាននៅស្ដាប់ដល់អានិសង្សចប់ក្រោយគឺបានបងច្រើនបាទបងមេតាអេចង់មានស្ដាប់តែក្បាលឯកតុយនេះហ្នឹងស្ដាប់ទេណាអញ្ចឹងគឺថាស្ដាប់បានប៉ុណ្ណាមានសេចក្ដីចរណាប៉ុណ្ណាបានបន់បានអានិសង្សពិសេសគឺបងគ្រូបងគ្រូគឺថាតាមពិព្រឹកសុស្មានេះក៏បានសម្រាប់ទេបងជួយកម្មការហើយពុទ្ធបរិស័ទយើងក៏សូមទ្រាំក៏នៅបានស្ដាប់មហាវេទតោចិត្តហ្នឹងតោតាអត់ទៅចប់ក៏ត្រង់វាបំបត្តិប៉ុន្តែការត្រង់របស់ញាតិញោមបានអានិសង្សវិញឆ្នាំដល់ជាតិក្រោយគាត់ថាអានិសង្សឯបានស្ដាប់ហ្នឹងកុំឲ្យញាតិញោមការជាណាណាឲ្យឈឺបាទមកឈឺពួរដោយអានិសង្សនៃការត្រង់ការត្រង់ស្ដាប់ដើម្បីយកបុណ្យកុសលនេះអានិសង្សគឺมันមានរោគมันមានអាពាធចំណាស់សូមអនុមោទនាមហាសត្វតោអៃកាណូព្រះមហាសត្វសុខវាទ្រង់បានសន្តពរីជាអង្គការសម្ដេចប្រវរិរិទ្ធមេត្តាបេតាអរតនីឲ្យស្ដេចលីលាប្រចញ្ញំពីអេសីចូលទៅក្រុមបរិរិទ្ធនៃដូចតាមព្រះអង្គលើក៏ប្រណំសម្ដេចប្រវរិមេត្តាបេតាក្រាបទូលដល់សាថាមន្តេនរជាកិរិតំរដ្ឋវាអិសិលិកាមិហរដ្ឋវាឯកវេសាអកនាសីតេមនីកូនសម្លាញ់ពេញចិត្តស្មារជីវិតនៃប្របៃតាបាបកលេណាកើតមកជាបរោះរត់អត់សង្ស័យនៅនីលោកីមានសេចក្តីឧស្សាហ៍ភូមិកិត្តជីវិតកាត់ចិត្តចេញមកជំរះទុក្ខសោករភ័យដែលមន្តើក្នុងប្រាណតស្មាហេតុនោះកំបីមានចិត្តខឹងចេតនំចងទោសាលតោផងទាំងឡាយចូលធ្វើតាមពាក្យបិតាលាចេញអំពីភេទព្រះតបោះចូលកូនប្រុសអ្នកត្រង់ក្រុងរាជសម្បត្តិរាជរដ្ឋានតាមបុរាណប្រពៃណីអំពីដើមរៀងមកឲ្យសេះសាននៅបានជាទីគុំអ្នកព្រៀនព្រឹទ្ធបណ្ឌិតកាក់វៃមុខមន្ត្រីអាមាត្យនៅអស់រាជពលសកលយោធាផងស្នងប្របិតានៃការគ្រានឯងអងសម្ដេចព្រះមហាវេស្សន្តរបវរពុទ្ធវង្សបណ្ដោសារពេជ្រតាការព្រះអង្គនឹងទទួលយករាជសម្បត្តិតែចាំក្រាបទូលស្នងព្រះអង្គការសម្ដេចព្រះវររៈបិតាឲ្យបានឥតមន្ទិលពិភពសង្ស័យឯព្រះបាទស្រីសញ្ជ័យក៏មិនជាអង្គរលួងលោកមកឲ្យអាក់អន់ទើបសម្ដេចព្រះរាជបុត្រទ្រង់ទទួលអញ្ជើញតាមព្រះរាជអង្ការត្រាសាធុសាធុសាធុកាលនោះឯអស់អាមាត្យទាំង60000ដែលកើតរូបទី1នឹងព្រះអង្គលោកបានលើកសេចក្តីថាព្រះអង្គទទួលអញ្ជើញដូច្នោះហើយសហជាតអាមាត្យទាំងអស់នោះលោកក៏ប្រណម្យថ្វាយបង្គំព្រះបរមរាជាក្រាបទូលថាមហារាជាក៏ពិតព្រះអង្គដ៏ទ្រង់នៅគុណតរេជាឯកលើត្បូងយើងខ្ញុំទាំងឡាយហើយ
អង្គម្ចាស់អើយអញ្ជើញព្រះអង្គទៅស្រោចស្រង់នៅទឹកអង្គត្រឡប់នៅគន្ធបិតាបន្ទោបង់នៃញឹកអែក្តៅក្រហាយឲ្យសប្បាយព្រះអង្គស្រាច់ហើយអញ្ជើញស្ដាច់ទទួលយកស្វេតឆត្រីសម្បត្តិផាត់នៅជាអង្គម្ចាស់នៃយើងខ្ញុំមករីព្រះបរមពុទ្ធសត្តខតិយវង្សត្រង់នៅកតិកាព្រះអង្គទ្រង់ត្រាស់ថាហើយអាមាត្យទាំងឡាយអើយចូលឈប់បន្តិចសិនទើបស្ដាច់ចូលទៅក្នុងព្រះបរមសាលាផ្លាស់អស់គ្រឿងព្រះអង្គពអេសីចេញអំពីព្រះអង្គហើយស្ដាច់ទ្រង់ប្រពោះកពូលាបរិស័ទប្រដូចនៅពួរសាំងដោយស្រេចចេញមកគង់នាមកព្រះអាស្រមហើយស្ដាច់ធ្វើប្រតិសិនព្រះបរមសាលាបីជុំទៅមានមកព្រះអាស្រមហើយស្ដាច់ធ្វើប្រតិសិនហើយទើបមានប្រាប់បន្ទូលថាអោអោព្រះបរមសាលានេះហើយជាទីពឹងអាស្រ័យនៃយើងប្រមាណជា9ខែនិង15រាត្រីទើបបានសាងបរមត្ថបារមីសមធម៌បានឲ្យសម្ដេចព្រះមេត្រីនៅបរិជ្ជបត្រាបត្រីទៅជាទៀនលោកក៏ក្រើកទៅដល់ភវៈព្រំនៅអង្គទេវតាសព្ទានព្រោះត្បិតយើងបានអាស្រ័យបរមសាលានេះឯងជាលំនៅរូបីនេះទៅហើយសូមព្រះបរមសាលានេះនឹងនៅទំនេរអត្តណានាមួយនៅឡើយអង្គម្លេះឲ្យសត្វទាំងឡាយនឹងមកយាយីឯប្រកតកនឹងស្ងាត់ជ្រងំពុំមានអ្នកពិភាក្សារក្សាម្លេះឲ្យសូមនឹងបាក់ទ្រុតទ្រោមទៅជាអាសាអត្តបានកាទើបព្រះអង្គលើប្រកបពវរដាក់លើប្រកែកពិសេសបង្គំដោយពិចាំងកបរិឋាននៅខាងមុខព្រះបរមសាលាហើយព្រះអង្គឋិតនៅនាឋាននេះឯងបងពុតអើយឯកានោះមានខ្មាំងប្រកែកចូលទៅក្រាបថ្វាយបង្គំហើយចម្រើនប្រកែកសាជំរះព្រះលោកមីនៃព្រះបរមពុរិស័ទលោកស្រាច់ហើយក៏អភិស័យស្រោចស្រង់ត្រង់នៃគ្រឿងប្រដាប់សម្រាប់សត្រាល្អរុងរឿងបីដូចជាប្រអន្តេតិរីសោយរីសម្បត្តិឋិតនៅឯឋានទេវលោកនាយងបៃតិខោទាំងឡាយអើយកាលនោះប្របាទស្រីវេសនោនៅព្រះនាងមេត្រីកាលណាប្របាទជួប្រសពនឹងព្រះរាជបុត្រទាំងពីរមួយអលើនៅអស់រេពលសេនាយោធាទាំងឡាយជាបច្ច័យហើយមានបរិជ្ជហរតីត្រេកអរសោមនស្សាទ្រង់ផ្លឹករឹកដល់សេចក្តីលំបាកវេទនាអំពីមុនការដែលនៅក្នុងព្រៃព្រឹក្សានោះទើបស្ដេចមានបរិជ្ជអង្ការឲ្យនាំយកស្គរអនន្តេរីទៅទូងទួទាំងសពចក្រព្រៃភ្នំក្រំថ្មផ្សាយព័ត៌មានឲ្យមហាជនបានដឹងថាទ្រង់ប្រោះព្រះមេត្តាឲ្យអ្នករាល់គ្នាលេងល្បែងមហោស្រពសពតំបន់ជាទីផ្សេងផ្សានសប្បាយតាមប្រាថ្នារីសំណាច់ព្រះនាងមេត្រីដ៏ត្រង់នៅលក្ខណាល្អពិសេសការព្រះនាងបានជួបជុំព្រះរាជបុត្រាបត្រីទាំងពីរហើយក៏មានប្រតិត្រីអរសោមនស្សាទើបព្រះនាងមានប្រសាវន័យទៅនឹងព្រះរាជបុត្រទាំងពីរដែលនៅបាទប្រគាថាដូច្នេះថាឯកភៈតាបុរេអាសង្ឃនិច្ចំថាដិលអសាយនីបតកាហើយនាងកសាជាលីកូនស្ងួនសំឡាញ់ម្ដាយអើយអ្នកទាំងពីរកូនឲ្យនាងកាម្ដាយប្រកចាកសេចក្តីអំពីស្រុកទៅម្ដាយដើរជាជ្រោកជ្រោកនៅនឹងព្រៃក៏ប្រស្រ័យតែឃើញមុខកូនស្ងួនសំឡាញ់ទាំងពីរនេះຕົកទាំងឡាយនោះមិញ
ក៏អន្តរធានបាត់ទៅកូនអើយម្ដាយតាំងចិត្តស្វែងរកផល្លាដូចជាអាហារទាំងឡាយឯកាវៈម្ដាយដើរតែម្នាក់ឯងរកផល្លាដូចជាអាហារទាំងឡាយគុំក្រៃជីវិតគិតប្រាថ្នាចង់យកជីវិតកូនគូគំសត់ក្រៃអត់ឃ្លានម្ដាយក្នុងគំឲ្យមានមកបងបានជាគូគំសត់នៅក្នុងព្រៃឲ្យហេតុតែកម្មវិបាកអ្វីឡើយក៏ឲ្យព្រាត់ប្រាចាក់កូនសង្សារអំពីការប្របីដាអ្នកឲ្យអ្នកទៅជាទៀនជុំជក់ព្រៀនប្រតិជាទទួលយកបានទៅមហាលីតែនៅជាទុកខ្លោចសាពុំមានស្រាក់ស្រាងរីអស់ផលអាហារក៏ពំបានបរិភោគតែតែសោកការទួយយំអត់ស្បោលុវិលីលងីឲ្យម្ដាយគិតដល់អ្នកទាំងពីរដល់ម្ដាយពុំយល់មុខទុកបកាឡើងសាជាថ្មីម្ដាយទេនៅលើផ្ទាល់ព្រឹត្តពីរីដីសម្លាញ់នៃជននីនៅប្រពោបៃតានុពុនប្រមាណត្បិតបានពិភាករក្សាកូនសម្លាញ់រីឯសម្ដេចព្រះអយ្យកោព្រះអយ្យកានុមិញក៏មានព្រះចហរតីសោមនស្សានិងរីចនតោនតាពុំឲ្យមកដែរប្រការមួយសោរីក៏ស្រាប់ផលបុណ្យនៃប្រពោរមេត្តានៅអ្នកទាំងពីរបានធ្វើប្រមាណដីសូមឲ្យជួយពិភាក្សាបានកំបីមានជាអធិរោគីជារៀងមកពៀតពៀនបាបានហើយហើយសូមឲ្យបាបានស្នងព្រះនគរតាមប្រពោរបិតាតទៅបងពុតអើយអាយកានោះព្រះនាងសុបារសុបតីទេវីទ្រង់មានតម្រៃក្នុងប្រចិនតាថាតាំងតអំពីថ្ងៃនេះទៅព្រះនាងវិត្រីដែលជាប្រសពណ៌សាកោប្រសាអញត្រង់ព្រះភូសានិងប្រដាប់តតែអាត្មាដោយគ្រឿងអលង្ការដ៏ត្រកាលទាំងពួងនេះលោកព្រះនាងមានប្រចិនតាដូច្នេះហើយក៏ឲ្យចាត់ចែងរដាប់គ្រឿងអលង្ការទុកក្នុងស្មុគរួចហើយទើបចាត់បញ្ជូនទៅព្រះរាជាទានព្រះនាងមេត្រីប្រយោជន៍ដើម្បីឲ្យបានត្រង់ប្រដាប់សម្រាប់អាត្មាព្រះអង្គតមតាំងបកាសេនថោសត្តាហៈរេអាខោឯណាពុំតន់ប្រកបបទប្របាលីឯណាពុំតន់ចែងច្បាស់លោកព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ហើយព្រះអង្គត្រាស់នៅពគាថាដូច្នេះតមនីភិក្ខុទាំងឡាយអើយដល់ត្រង់ប្រកបនៅកន្លងធរតតោរណាប់នោះព្រះនាងសុបារសុបតីគិតនៅក្នុងព្រះរាជហឫទ័យថាសម្ដេចព្រះនាងមេត្រីដូចជាព្រះរាជបុត្រីស្រីសុពណ៌សាលាប្រជិញអំពីតបរស្័យហើយក៏ព្រះនាងនឹងត្រង់គ្រឿងប្រដាប់សម្រាប់ព្រះអគ្គមហេសីទើបស្ដេចព្រះនាងសុបារសុបតីយកគ្រឿងទាំងឡាយឲ្យសម្ដេចព្រះសុពណ៌សាគឺប្រពោះកាលិពណ៌នៅព្រះពោះកោតុពពណ៌កោសៃយពណ៌ខំពណ៌ដល់ល្អបរិសុទ្ធគិតដល់អ្នកបាក់ស្វាក់ទីទៅនៅលោកមាជាចោសឹងដល់ល្អស្រស់ស្រាយសម្ដេចព្រះនាងសុបារសុបតីរើសចុងបំរុងព្រះរាជទានប្រការមួយសោតសម្ដេចព្រះនាងមេត្រីដែលបានលាប្រត់ចេញអំពីតបរិស័យជាអគ្គមហេសីដ៏អតំសំនឹងទៅកោះគ្រឿងប្រដាប់សម្រាប់ឲ្យគួរជាទីអភិស័យជាអគ្គមហេសីតើសម្ដេចព្រះនាងសុបារសុបតីព្រះរាជទានជាដើមគឺមកុដអារាមរន្ទាព្រះលូសរំកងព្រះសរំព្រះលាស់ស្នៀតសក់ស្នាមប្រទាប្រជាងចិញ្ចៀនប្រតម្រងសឹងប្រដំនៅក្បូងបោះសបតុមរាជរតបុកក្តារតព្រានរតសឹងដ៏មានរស្មីនៅច្រវាត់ស្ទើនឹងស្រស់ស្រស់ព្រះសពណ៌បាក៏សឹងដ៏មានរចនា
ទាំងសកលមាលាក្រចេះចងចាំលំពាន់ពុំសែនគូរីជេនឈ្មោះទេសិនដែលជាគ្រឿងពិសេសសម្រាប់ត្រង់សម្ដេចព្រះនាងសុផារសបតីសង្ឃចុងព្រះរាជទានសម្ដេចព្រះមេត្រីនោះឯងអងទើបសម្ដេចព្រះនាងមេត្រីស្រីសុពណ៌លក្ខិណាទទួលអស់គ្រឿងប្រដាប់ប្រអាមកត្រង់ប្រដាប់ប្រអងល្អបវរដូចស្រីទេពអប្សរបវរកញ្ញាឋានានាឋានត្រៃត្រឹងសួរថាដល់មានដងខ្លួននោះក្លៀវខ្លំរាវមូលបីដូចបណ្ដោចេតមានអធិភាកើតឯក្រៃប្រៃចិត្តដលាតាវរកត់ដល់ត្រូវចលបលវៀតបោកបក់ទន្ទោទៅវិញទៅមកមានប្រការដូចបណ្ដាច់មិញរីតំណាច់ព្រះនាងមេត្រីក៏មានលំអដូចឆ្នោតរីព្រះទានទាំង40នោះរៀងញឹកញាប់ដូចអ្នកប្រដាលនេះទៅនៅពេជ្ររតដ៏មានថ្មោប្រអងនោះញញឹមប្រំប្រៃល្អបីដូចផ្លែជ្រៃមាសបាត់តុងសំនៅកំពស់ត្រង់ទ្រីប្របីបីដូចស្រីសួរមុខគោះឲ្យពេជ្រពើរមើមើពុនពេកណាស់កាលនោះឯងនិយាយហັດភ័យក៏នាំដំរីធំធាត់អត់តល្អបវរមានភ្លុកស្ដាំនោះងោទន្ទាំដូចចន្ទល់រាជរតមានចិត្តទាហានហ៊ានអាងអាចនាងសង្ឃបំផ្លឹកនឹកកំភ្លើងកាងកណ្ដាលរឿងរងសង្ឃប្រដាប់ជុំទៅឲ្យគ្រឿងចងកញ្ជូលមានល្អអដំនាំមកថ្វាយសម្ដេចព្រះនាងមេត្រីស្រីរតកញ្ញាទើបព្រះនាងលីលាឡើងគង់លើប្រទីនាងកុចសាឯអស់ស្រីជាបរិវារក៏សឹងដល់ប្រមចិត្តមិត្តមូលខ្លះក្រាស់ពិតទូលញញឹមប្រំប្រៃខ្លះលើដៃថ្វាយបង្គំខ្លះដាញាញំសាស្រីហែសម្ដេចព្រះនាងមេត្រីមកឯតបចំណត់ស្រេចស្ដេចទាំងពីរព្រះអង្គមានប្រតិសោមនស្សានិងអស់បរិវារនោះច្រើនពុនប្រមាណនៅឋានចំណត់នោះឯងរីព្រះបាទស្រីសញ្ជ័យដែលជាសម្ដេចប្រវរបិតានោះបានអភិស័យសម្ដេចព្រះអោសាស្រេចស្ដេចមានប្រតិនោះត្រេកអសាតពុនប្រមាណទើបស្ដេចចេញទៅប្រពាតព្រៃព្រឹក្សានៅអស់ពពួកសេនាទាហានប្រមាណ12អាកោពិនីនៅអស់ស្រីប្រស្នំត្រង់តោកអស់ភ្នំនៅរុក្ខជាតិទាំងឡាយខ្លះទើបដំសាយកែសរផ្កាខ្លះដោះសែនកែមលើគ្នាមានផ្លែសិនដតុំតុំឯអស់ស្រីប្រស្នំក៏សង្ឃរត់ដណ្ដើមគ្នាបេះប្រលេះលេងជាផាសុខសប្បាយទីតីទីតីទើបស្ដេចចេញអំពីព្រៃនោះឡើងទៅលើភ្នំជាសបាយលោកលាយក្នុងព្រះរាជហឫទ័យនឹងអស់ព្រៃព្រះហេមពៀនសង្ឃដ៏មានបក្សាបក្សីនឹងចុកចំណីកូនរបស់វាខ្លះក៏ស្រែកដល់ភាសារងំខ្លះក៏យំទទួលរកគូវាសង្ឃដ៏មានសម្លេងពីរោះពីរោះអាយអរអ្នកដង្ហែទាំងនោះក៏សង្ឃត្រេកអរសោមនស្សាអៀងអងតិចស្ដាប់សັບសាតទាំងឡាយសង្ឃដ៏មានតម្រេចិត្តទៅស្ដាច់ទៅសត្វមរតីមរតីប្រះត្រីទន្សាយទន្សោមខ្លងគោព្រៃច្រាំងក្រៃពុនពេកប្រមាណទើបបានព្រះអង្គតពុតកាធេរាឲ្យទីនីចៈជ្រោះចន្លោះភ្នំសង្ឃដ៏មានកាបតុងច្រាដេរដាសសង្ឃដុះឆ្លោះឆ្លាសំដោយវត្តទីតីទីតីឧត្តបលទាំងអស់នៃលំចងស្គងកាច់សង្ឃដ៏ដុះលីលិចគ្នាទាំង5ពណ៌ដល់រហំរហំឯអស់ស្រីផងកសង្ឃត្រេកអរប៉ុនប្រមាណខ្លះបែកបានកាខ្លះបែកបានផ្លែមកឆៃជាសបាយនឹងអស់ស្រីប្រស្នំទាំងឡាយនៅខាងនោះឯងក៏ហេតុដែលជាបារមីនៃព្រះបរមពុទ្ធិស័តបណ្ដាឲ្យពួកមរឹកក្លាហើយមានរាជសីខ្លាធំជាដើម
ព្រមទាំងបក្សាបក្សីនៅព្រៃហេមពាននិងខ្លាធំទាំងឡាយនោះមិនចេះបៀតបៀនគ្នាទៅវិញទៅមកដតិចឡើយតែមានចិត្តអាណិតស្រឡាញ់គ្នាទៅវិញទៅមកអង្គតមៈខੰបកាសែនតោសតាហរិអាថោឯណាពុំទាន់ប្រកាសបុតព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ហើយព្រះអង្គត្រាស់សម្ដែងថាវេសន្តរេបច្ចាតមហេសេវិនាងរដ្ឋបវន្ធនេតិភិកវេហើយភិក្ខុផងទាំងឡាយដែលត្រង់នៅព្រឹត្តក្នុងពពកពុទ្ធសាសនារីសត្វអមរគីអមរគីរីចស័យគុចស័យរមាំងរមៀប្រាទីទន្សាយទន្សោងឆ្លុះផងឯសារពើសត្វចក្របាទគឺគុចសាគោតោសត្វសឹងមហង្សាខ្លាអសមុខីយកណីខ្មោចព្រាយសារពើសត្វទាំងឡាយនៅក្នុងព្រៃនៅសារពើបក្សីបក្សាមយូរារីចហង្គ្រាលចង្គ្រាលខ្យងតយងត្រំក្លំត្រាំងភូសាំងអុកអោរលោកទទៀននៅអមរគីមរគីប៉ុន្មានប៉ុន្មានដែលអបាអាស្រ័យទៅខាងមាត់ចង្វាត់អាស្រមនៃព្រះបរមមកពរិស័តដ៏មានចិត្តស្រឡាញ់គ្នាពំហ៊ានពៀធាបៀតបៀនដោយជាមន្ទិលដោយការអំពីមុនដល់តែជាបុណ្យជាត្រការរបស់ព្រះរាជសម្ភារប្របាទសីវេសន្តរនោះឯងងអំដាក់នៅសារពើសត្វផងទាំងឡាយដែលសេចក្តីជាព្រះរាជរិស័យស្ដេចនឹងក្រឡាប់ចូលទៅព្រះនគរវិញអស់សត្វអំបាងនោះក្នុងព្រៃហេមពាន្តក៏សឹងមកជួបជុំបំបានយំរងាវត្រររកគ្នាសឹងព្រួយចិត្តចតុកទុំនៅស្ងួតស្ងប់ស្ងោយស្ងប់ស្ទើរពុំមានជីវិតគិតថាអះអោអំពីបានប្របាទស្រីវេសន្តរបវររាជរិស័យព្រះអង្គមានព្រះមេត្តាមេត្រីករណាទ្រង់រសាយើងទាំងឡាយសឹងជាសក់ផ្សេងសានពុំមានបៀតបៀនគ្នាឡើយអោអំពីថ្ងៃនេះទៅហើយតើនឹងបានអ្នកណាមួយជាទីពឹងជាទីអាស្រ័យនៃសារពើសត្វបក្សាបក្សីដូចនៃព្រះមហាវេសន្តរជាដកបរមមកពោធិសត្វអត់អង្គីមានឡើយសញ្ញយោនិរន្តោរីប្របាទស្រីសញ្ជ័យបវរបពុតជាមកុដលើកបងអស់អ្នកវិលាផងគិរីកិតខ្វាព្រះអង្គស្ដេចប្រពាតនៅក្នុងព្រៃព្រះហេមពាន្តជាសក់សែនសានប្រមាណមួយខែហើយទើបមានព្រះរាជអង្ការអហៅអស់មុខមន្ត្រីសេនាបតីដល់ទីធំមកហើយមានព្រះរាជអង្ការថាឲ្យអស់អ្នកទាំងឡាយអើយរាជមគ្គោរីអស់ផ្លូវទាំងពួងដែលសម្ដេចព្រះវេស្សន្តរបរមពុរិស័ទរាជបុត្រនេះយើងអ្នកនឹងចូលទៅកាន់ព្រះនគរបបោរាជឋានសឹងដូចឆ្ងាយតើអ្នកទាំងឡាយប្រងព្រៀបរៀបប្រដាប់ប្រដាប់ប្រដាស្រេចបរិបោឲ្យនៅឡើយទេចូលអ្នកទាំងឡាយប្រាប់ឲ្យបានដឹងក្នុងការឥឡូវនេះឯងអស់មុខមន្ត្រីសេនាបតីយោធាទាំងឡាយនោះលោកបានស្ដាប់ព្រះរាជអង្ការដូច្នោះហើយក្រាបបង្គំទូលថាទេវៈបពុតសម្ដេចព្រះនរិន្ទ្រនាថរាជនរបតីស្រីសមតិទេមហាសត្វផ្លៃប្រសើរអើយមគ្គូរីមហាផ្លូវនោះយើងខ្ញុំជាខ្ញុំលួងល្អប្របាទរៀបប្រដាប់ប្រដាស្រេចអញ្ជើញស្ដេចក្រឡាប់ចូលទៅព្រះនគរវិញតាមសពព្រះចហរតីផងចោះលោកបានលឺរឹកពីពេលាល្អទើបសម្ដេចក្សត្រាក្សត្រីទាំង6ព្រះអង្គស្ដេចឡើងគង់លើកុចសាអស់ទាំងពួកសេនាអាមាត្យសហជាតិទាំង60,000អ្នកក៏ប្រដាប់តតៃរាងកាយដ៏ល្អរុងរឿងដោយគ្រឿងមាសដៃកាន់ធ្នូស្នានៅគ្រឿងសពយុទ្ធមានចិត្តមោះមុតក្លាហានតាមហែប្របាទស្រីវេស្សន្តរបរមក្សត្រ
រៀបជាជួរជាសង្កាត់ដោយនៅចង្វាក់ទីតីទីតីនៅនៃសងខាងមាគានោះដើម្បីដឹងហើយស្ដេចកាន់ប្រណកតបន្ទាប់មកពួកស្រីប្រស្នំរាជកុមារព្រះញាតវង្សានុវង្សពួករាជបុត្រអាមាត្យបន្ទាប់មកទៀតដល់ពួកឈ្មួញកហបតីនៅពួកព្រានប្រតិចារទើបដល់ពួកពលដំរីពលសេះពលរតពលខ្មែរជើងសង្ងំគ្នាចោមរោមហែហោមតាមស្ដេចពួកសេនាទាហានមានកាយពាក់សត្វតែគ្រឿងក្រោះសំណាញ់ក្បាច់ក្បោពោពេញពាក់មួកតុងដៃដៃកាន់ខែកាន់ដាវកាន់លំពែងជាក្បួនហែមុខចំណែកខាងប្រជាជនអ្នកស្រុកនិគមនៅអ្នកជនបទតាមហែហោមព្រះបាទស្រីសញ្ជ័យក៏ដើរហែតាមក្បួនតាមក្រោយដោយលំដាប់គ្នាមកទើបមានព្រះរាជអង្ការឲ្យលើកចាក់បរងសេនាយាត្រាតាមរាជមាគាដែលបានរៀបចំបំរុងទុកនោះឯងកាលនោះព្រះបាទស្រីមហាវេស្សន្តរបរមពោធិសត្វសត្យវង្សនៅព្រះបាទក្រុងស្រីសញ្ជ័យនៅព្រះនាងសុបារសបតីទេវីព្រះរាជបុត្រាបុត្រីនៅសម្ដេចព្រះសុនសាស្ដេចលីលាយាត្រាទៅក្នុងមួយថ្ងៃបានចម្ងាយមួយយោជត្រូវជា60យោជប្រកបកំណត់បាន2ខែទើបស្ដេចទៅដល់ពិជ័យជាតដនគររាជរដ្ឋានោះឯងអងតមថាងបកាសេនតោសដ្ឋាហៈរេអាផលណាពុំទាន់ប្រកបបោះបល័យមិនទាន់ចែងច្បាប់ព្រះអង្គបានតាព្រះអង្គក៏ត្រាស់សម្ដែងចំពោះភិក្ខុទាំងឡាយថាពីកវេហើយភិក្ខុទាំងឡាយអើយរាជសត្វទាំង6អង្គចូលទៅដល់ក្រុងវិជ័យជាតដនគរចូលក្នុងព្រះនគរដ៏ផ្សេងផ្សាងសប្បាយពុំមានចិត្តទុកស្ដេចឡើងគង់លើប្រាសាទដល់ប្រាសាទស្អាតស្អាតហើយស្ដេចតូចប្រណីតមើលមើលទៅព្រះនគរនោះអស់ជីវៈដងខ្លោងទ្វារនាងច្រាលបាដែលជានារចនាសង្ឃដ៏ល្អវិចិត្រដ៏មានប្រការនោះផ្សេងផ្សេងរីក្នុងព្រះនគរនោះសាកឹតដល់អ្នកប្រដាប់ទៅនៅភោជនាហារមានរូបពិសាផ្សេងផ្សេងហើយមានលបែងច្រៀងរាំនៅរបាំផងទាំងឡាយសិនមានច្រើនព្រះអង្គតទៅយល់ហើយមានប្រតិសោមនស្សារីករាយសាទររីកអង្គនគរតូចធំនិគមស្រុកក្រៅស្រុកខាងក្នុងលំនៅជនបទនីការសម្ដេចព្រះបាទស្រីវេស្សន្តរពវរពុទ្ធវង្សស្ដេចចូលទៅដល់ក្នុងព្រះរាជនគរហើយរីកអង្គមហាជនផងទាំងឡាយសឹងតែមានចិត្តនោះត្រេកអរសាទររុរីរាក់ទាក់នាំដង្វាយសួយសាកោមកថ្វាយព្រះមហាបរមរតពិសេសនោះច្រើនក្រៃពេករីព្រះបរមពុរិស័ទនោះសាប្រអង្គទូងនៅភេរីក្នុងព្រះនគរប្រាប់បង្គាប់អនីប្រជានរីផងទាំងឡាយឲ្យស្រាយខ្នោះដោះគ្នាច្រងច្រវាក់អន្តៈណៃណងអស់ទាំងចំណងសត្វផងទាំងឡាយកំបីឲ្យមាននៅក្នុងព្រះនគរនោះឡើយការនោះព្រះបរមពុរិស័ទស្ដេចចូលក្រឡាព្រះបន្ទំបរមសុខសួស្ដីក្នុងរាត្រីហៀបនិងព្រឹកព្រៀងស្វាងប្រសូរិយាទើបស្ដេចទ្រង់ប្រចណ្ដានឹកក្នុងព្រះចារតីអោថ្ងៃនេះព្រឹកនេះសំស្មោផងតាឡាយវាលឺព័ត៌មានថាអញបានមកដល់ព្រះនគរហើយសំព្រាបព្រឹកប្រហៀមស្អែកនេះឯងវានឹងមកចំរោមសំអញពំខានបើដូច្នោះតាអញនឹងបានត្រកអ្វីឲ្យជាទៀនដល់ស្មងទាំងឡាយនោះនាការព្រះអង្គមានព្រះតម្រេះដូច្នោះហើយក៏ក្តៅទៅដល់អាសនៈសម្ដេចអរិន្ទិព្រះអង្គអាចគិតពិចារណាត្រីតាមសភាពដោយប្រតិបយុគលនៅក្នុងការហើយពំយុលព្រះអង្គបណ្ដានៅមហាមេឃឯងឲ្យជាជននៅទឹកបង្អល់ភ្លៀងរត់តាម7ប្រការ
ឲ្យធ្លាក់ចំលិចឯកើតលិចឯជើងលិចឯស្បងលិចឯលិចរីជាមន្ទីរនោះប្រមាណស្មើចង្កេះរីក្រៅអំពីនោះប្រមាណស្មើចង្កងពលៈទីវសេលោកព្រឹកឡើងព្រះអង្គឲ្យអាមាទៅប្រាប់អស់មនុស្សម្នាមហាជនផងទាំងឡាយថាទ្រពធ្លាក់ចុះត្រង់ផ្ទះសម្រាប់របស់របរបុគ្គលឯណាក៏ឲ្យបុគ្គលនោះជីជូនយកទៅទុកជាទ្រព្យរបស់ខ្លួនចុះបើធ្លាក់ក្នុងឋានពុំមានម្ចាស់ព្រះអង្គឲ្យកើបជីជូនយកមកនៅក្នុងព្រះឃ្លាំងព្រះអង្គនឹងបានទ្រង់ព្រះរាជសភាធ្វើបន់ឲ្យទៀនដរាបដល់កំណត់អស់ប្រជជនសោយទីបង្គត់ទៅអង្គម្នាភិក្ខុទាំងឡាយអ្នកខ្លាចបីក្នុងវត្តសង្សាវេសន្តរេយាការព្រះស្រីវេសន្តោពវកខតិយវងតៃត្រង់ធ្វើសេចក្តីចម្រើនដល់ពួកអ្នកស្រីពិរិយរុសម្ដេចចូលទៅដល់ព្រះនគររាជបរិយសម្ដេចអមរិនកោសីក៏ត្រង់បង្អល់នៅក្លៀងរដ្ឋទាំង7ប្រការឲ្យធ្លាក់ចុះមកក្នុងវិរិយចតនីមួយរំពេចការនៅប្របាទស្រីវេសន្តោបរមក្សត្រត្រង់មានព្រះប្រាជ្ញាដ៏ប្រសើរដល់អត្តមតែងត្រង់អប្រមបន្ទុំទៀនបារមីរៀងរៀបតារាប្រអប់ប្រជនសោយទីប្រកតទៅព្រះអង្គក៏បានទៅកើតនៅនីឋានតសត្វសួគាទេវលោកនីបានជាទេវបុត្រមួយព្រះអង្គត្រង់ប្រណាមបកកបវរថាសន្តសត្វទេវបុត្រប្រកតនីឯងអនុមោទនីពេកវេហើយវិខុសផងទាំងឡាយមហាមេឃោរីមហាមេឃបណ្ដានៅព្រៀងបោកការពោះជាអស្ចារ្យធ្លាក់ចូលមកមិនថាមិនចប់ធ្លាក់ចូលមកក្នុងសមាគមព្រះអញ្ញាតថាគតនោះផងតែឥឡូវនេះឡើយវិខុសអើយអំពីដើមមកការដែលតថាគតជាប្របាទស្រីទេសន្តោនោះក៏មានព្រៀងបោកការពោះធ្លាក់ចូលមកដូច្នេះដែរលោកត្រង់សំដែងនៅចតរាយសច្ចធម៌ចប់ស្រេចហើយមនីភិក្ខុទាំងឡាយមនីមហាជនផងទាំងពួងក៏បានលុសោតាសកតិអនាគិអរហត្តនោះច្រើនពុនប្រមាណទៅព្រះអង្គចំណុំពគាថាសោជាតិរបស់ប្រាជ្ញាទេវងសានុវងនៅក្នុងសម័យកាលនោះឯងទី1តតិជូចកោទេវតតោរីជូជុព្រៀនញោមញាតជូជុនោះប៉ុណ្ណាលោកប្រឡាក់ជាតិមកបានជាទេវតតនឹងជូជុនឹងគឺថាអនាគតបានជាទេវតតចាញ់ព្រះរហូតញោមជូជុនឹងទៅដល់ណាគ្រប់ចាញ់ព្រះដែរអមតាបណាព្រាមណីចិត្តចាញ់ចមានអវិការរីនាងអមតាបណាជាប្រពន្ធជូជុព្រះនោះបានជានាងចាញ់ចាចេតបតតោចន្តោរីចេតបតតែជាអ្នកចាំទ្វារផ្លូវព្រះបរមពោធិសត្វនោះមិញបានកលាប់ជាតិវិលមកជាមហាឆន្ទអច្ចតបតតោអច្ចតតាប្រសោសរីបតតោរីអច្ចតមហារសីបង្ហាញផ្លូវជូជុព្រៀនលោកកលាប់ជាតិវិលវឹងមកបានជាមហាសរីបតសកកោអនុរុទ្ធតូលីសម្ដេចអមរិន្ទធិរាជតែនឹងឲ្យអវាទដំបូងមានដល់ព្រះបរមពុរិស័ទកលាប់ជាតិមកបានជាព្រះអនុរុទ្ធធិចាព្រះសិរិយកម្មទេវបុត្រដែលនិមិត្តព្រះអាស្រមថ្វាយកលាប់ជាតិមកបានជាព្រះមហាមុគលៀនរីទេវតាដែលនិមិត្តអាត្មាជារាជសីចាំរៀងលើនាងមត្រីនោះកលាប់ជាតិមកបានជាឧបាល័យណាព្រះឧបាល័យហ្នឹងពីដើមកាលសម័យនោះជារាជសីបង
រីទេវតាដែលនិមិត្តអាត្មាជាខ្លាធំលោកក្រឡាប់ជាតិមកបានជាព្រះសិវលីព្រះសិវលីមហាលាភណាស់ពីដើមពីសម័យប្រវេសន្តរគឺជាខ្លាធំរីឯទេវតាដែលជានិមិត្តជាខ្លាដំកងបានជាមុខកលិកនាគរីទេវបុត្រដែលនិមិត្តជាព្រះមហាវេសន្តរទៅស្រ័យចំណងចៅចលីនិងនាងក្រស្នាបានមកជាមហាកញ្ចាយនៈរីនាងទេពធីតាដែលនិមិត្តជាព្រះនាងមេត្រីទៅស្រ័យចំណងនាងក្រស្នាលោកក្រឡាប់ជាតិមកបានជាវិសាខាពុទ្ធបាសិការីឯដំរីបច្ច័យនិកេនក្រឡាប់ជាតិមកបានជាមហាកស្សបៈសង្ឃប្រតិចាររីឯមេដំរីលោកក្រឡាប់ជាតិមកបានជានាងកេសាកោតមីរីឯប្របាទមន្តរាជលោកក្រឡាប់ជាតិមកបានជាមហានាមរីឯអាមាតដែលប្រដាប់ប្រដាទៀនថ្វាយព្រះបរមពុរិស័ទក្រឡាប់ជាតិមកបានជាព្រះអានន្ទរីអាមាតដែលជាអ្នកខ្វល់ខ្វាយក្នុងការបរិច្ចាគទៀនថ្វាយព្រះបរមពុរិស័ទនោះក្រឡាប់ជាតិមកបានជាអនាថបណ្ឌិកសិទ្ធិបើអាហ្នឹងគឺថាអ្នកធ្វើបន់នៅធ្វើបន់ប្រកិតមើលទៅណាអាហ្នឹងអ្នកធ្វើបន់នៅធ្វើបន់ឲ្យដល់ទេវទត្តជួជក់ធ្វើបាបកើតមកទេវទត្តនៅតែធ្វើបាបបងទៅណាសោះអីប្របាទស្រីសញ្ជ័យនរិន្ទរាជនោះលោកក្រឡាប់ជាតិវិលមកបានជាប្របាទស្រីសុធោទនៈមហារាជពុទ្ធបិតារីនាងសបារសពតីទេវីដោជាបវររាជមាតាប្របរមពុរិស័ទក្រឡាប់ជាតិវិលមកបានជាប្រនាងសរិមហាមាយាជាពុទ្ធមាតារីឯនាងមត្រីទេវីដោជាប្របវររាជមាតាចៅចលីនិងនាងក្រស្នាក្រឡាប់ជាតិមកបានជារាហុលមេតាជាហៅតានាងយសោធរាពំពីរីចៅជាលីកុមារនោះបានមកជារាហុលកុមាររីនាងក្រស្នារីកញ្ញានោះបានមកបានជានាងអបលវណ្ណាថេរីសេសបរិសាពុទ្ធបរិសារីឯបរិស័ទសម័យកាលនោះលោកក្រឡាប់ជាតិវិលមកបានជាបរិស័ទសម័យកាលប្រតថាគតក្នុងកាលឥឡូវនេះឯងអញ្ចឹងពុទ្ធបរិស័ទកាលសម័យព្រះមហាវេស្សន្តរនៅតែបរិស័ទដល់ព្រះអង្គព្រះបរិស័ទដដែលហ្នឹងញាតិញោមបរិស័ទថ្ងៃហ្នឹងហើយក្រោយបរិស័ទដដែលបានព្រឹងណាស់អញ្ចឹងអាត្មាទេសនាហ្នឹងទៅចិត្តក្រោយទេដដែលមានបានព្រឹងណាស់ក៏វេស្សន្តរមហារាជាបណ្ឌិតហាក់វេមៈសម្មាសម្ពុទ្ធរីប្របាទស្រីវេស្សន្តរមហារាជនោះមិនគឺអ្នកដតីឡើយអហមេវៈគឺអង្គឯងតថាគតនេះឯងដែលបានត្រាស់ដឹងមានប្រាជ្ញាសារពេតញ្ញាណជាទីពឹងគំនិតនៃសត្វលោកផងតឡាយវេស្សន្តរៈជាតាំងហើយសាប្រសពរត់ទាំងឡាយអើយថាបាបកុលឯណាបានស្ដាប់ត្រាស់ត្រង់រងរស់យិតពធរពិសេសទេសនាមហាវេស្សន្តរជាតកនេះហើយក៏សឹងដោះប្រះចាក់ទុកសោករោគភ័យចង្រៃឧបទ្រពផងទាំងឡាយទោះនៅក្នុងលោកីដ៏ប្រសើរលោកអនាគតកាលទៅឯភ្នែកក៏សឹងបានលោកសោតាបានសកតិបានអនាគាបានអរហត្តផលបានដល់សម្បត្តិប្រណិពានតើជាឋានបរមសុខផ្សេងផ្សានប្រសើរនោះទាំងប្រកបអស់សោមអនុមោទនីបើចិត្តចង់បច្ចៈជូនញាតិញោម
ន្តិចប៉ុណ្ណោះគឺតកតងនឹងព្រះមហាវេស្សន្តរចិត្តនេះបារមីដែលបំពេញគឺទានបារមីហើយទានបារមីមាន3ទានបារមីទានឧបបារមីទានបរមត្ថបារមីបាទទី1ព្រះអង្គបរិច្ចាគទ្រព្យសម្បត្តិបាទទ្រព្យសម្បត្តិបរិច្ចាគតាំងពីតម្រៃនិកេបរិច្ចាគតាំងពីអតេសបាទអតេសជីកទៅនឹងគេសំឲ្យអតេសនឹងទៅដើរដើរម្នាក់ប្រវេសដោពោកូនមួយទៅមេត្រីពោកូនមួយទៅគេសំណាបាទណាស់ទី1ទានបារមីគឺលះបង់ទ្រព្យសម្បត្តិដល់ទានឧបបារមីលះបង់នៅបុតនឹងភរិយាបាទបុតភរិយាជួជក់ទៅសំបត្តិទាំងពីរប្រអិនអនិមិត្តមកសំភរិយាទៅដល់ទានបារមត្តបារមីលះបង់ជីវិតលះបង់ដល់ជីវិតមានប្រអិនមកសំយកជីវិតនេះគឺថាបោជាជីវិតទៀតបងអានឹងគេហៅថាការសន្សំបារមីទាំង3បងហើយញាតិញោមក៏ដូចគ្នាដែរប៉ុណ្ណោះមានសន្សំពីនឹងទៅក៏ពួកគេសំម៉ូតូឲ្យគេទៅសុខចិត្តដែរញោមអីចៃត្រង់ញោមបើគេសំបានអើបើឲ្យបានណាអានឹងយើងសន្សំបារមីបើពីនឹងទៅមកមិនឲ្យយើងក៏សំសំដល់ម៉ូតូអីទៅទេសំឡានទៅតាមបានអត់ទេសំព្រះអង្គគ្រូព្រះអង្គគ្រូឲ្យឲ្យតែបើសំវត្តមោទនីចិត្តកាន់ទី13សន្មត់ចប់តែប៉ុណ្ណេះណាសំ